Cha bongប្អូនមើលលលឹកជប៉ុនចាទំហំធំមែនតែនមួយផ្លែធំហ្នឹងគឺ11គីឡូក្រាមចាយើងដាំបានត្រូវស្តង់ដាហើយខ្លះទៅក៏លើសស្តង់ដាបងប្អូនចាសប្បាយចិត្តមែនតែនចានេះគឺយើងមកបេះនៅដីមួយកន្លែងទៀតណាអត់ទាន់បេះទាំងអស់ទេបងប្អូនចាបេះខ្លះចែកជូនញាតិជិតខាងជុំវិញនឹងចាពូចិត្តខាងហ្នឹងចិត្តល្អណាបងប្អូនចាឃើញយើងងងឹតអីគាត់បើកភ្លើងប្រចាំងឲ្យយើងទៀតចាបើសិនជាបងប្អូនពេញចិត្តវីដេអូនេះខ្ញុំកុំភ្លេចជួយ share ឲ្យនឹងខ្ញុំម្នាក់មួយផងណាអរគុណច្រើនថ្ងៃនេះគឺយើងពុះអលឹកដែលមានសបកពណ៌បៃតងបងប្អូនមើលណែអូយឡើងផ្អែមឆ្ងាញ់មែនតែនចារសជាតិចាប់ចិត្តតែម្ដងឯងបងប្អូនចាអ្នកដាំគឺថាសប្បាយចិត្តចាមើលណែសាច់គេឡើងអញ្ចឹងណាចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនចាថ្ងៃនេះគឺក្តៅខ្លាំងទៀតហើយបងប្អូននៅប្រទេសជប៉ុនគឺឡើងក្បែរ40អង្សាចាហើយនេះខ្ញុំឡើងបដូរសម្លេងណាហើយយើងមកចំការអលឹករបស់យើងចាដីមួយកន្លែងទៀតដែលយើងដាំហ្នឹងគឺយើងដាំទុកចោលអត់មានចោលលួចទេបងប្អូនហើយផ្លែគេឡើងធំនេះចាយើងមកបេះហ្នឹងគឺអត់ទាន់បេះទាំងអស់ទេយើងបេះមុនមួយសប្តាហ៍ជាងបងប្អូនចាគឺយើងបេះផ្លែណាដែលវារាងធំជាងគេបងប្អូនមើលមកផ្លែនេះចាប្រហែលជា11គីឡូហើយមើលណែឡើងធំមែនតែនចាធំប្លែកណាស់ចាដោយសារតែមេឃក្តៅខ្លាំងពេកបងប្អូនបើសិនជាយើងអត់កាត់ឥឡូវខ្លាចទុកហួសពេលទៅរលួយទៅជាទឹកវិញណាបងប្អូនមើលនេះយើងក៏លើកថ្លឹងសិនមុននឹងកាត់ណាចាចង់ដឹងថាបានប្រហែលគីឡូដែរចាបើសិនជា Bester ខ្លាចនៅឆៅខ្លាចផ្កាឈូកអញ្ចឹងណាបងប្អូនប៉ុន្តែបើសិនជាយើងទុកឲ្យជ្រុលបន្តិចគឺប្រកាសជារលួយអស់ហើយដោយសារតែមេឃក្តៅខ្លាំងមែនទែនចាឆ្លៀតថតរូបអនុស្សាវរីយ៍មួយទៀតចាមិនងាយដាំបានធំអញ្ចឹងទេបងប្អូនចាមានមួយផ្លែពីរផ្លែដែលធំជាងគេអញ្ចឹងណាចាហើយអ្នកដាំគឺថាសប្បាយចិត្តខ្លាំងណាស់ហើយឥឡូវមួយផ្លែនេះគឺថាឡើងធ្ងន់កដុកដុកអញ្ចឹងណាបងប្អូនចាមើលគាត់លើក៏ទៅវិញហើយចាដាក់នៅក្នុងកញ្ច្រែងយើងឆ្លៀតដាក់មកប៉ុសទៀតអនុស្សាវរីយ៍ចានេះដាក់ចូលមកក្នុងកញ្ច្រែងចេះចាដាក់តែមួយហ្នឹងឡើងចង់ពេញដាក់អលឹកផ្សេងអត់បានទេបងប្អូនឥឡូវយើងមកគោះមើលចា unboxing អលឹកផ្សេងទៀតដែលយើងរុំកាសែតហ្នឹងណាចាយើងរុំអញ្ចឹងកុំឲ្យវាខូចកុំឲ្យវាត្រូវក្តៅខ្លាំងពេកកុំឲ្យប្រេះបែកទេណាបងប្អូនចាមួយផ្លែនេះប្រហែលជា8ទៅ9គីឡូអីបងប្អូនចាថ្ងៃនេះគឺយើងបេះចែកជូនញាតិជុំវិញហ្នឹងប្រហែលជា5ផ្ទះចាចឹងហើយមកគោះមើលចាដើមម្លឹកមួយចំនួនគឺវាចាប់ផ្ដើមទ្រោមស្លឹកបានពាក់កណ្ដាលចាមើលមកគុំនេះមានផ្លែ2 3ជាប់គ្នាចាមួយផ្លែនេះទំនងធំហ្នឹងបងប្អូនប្រហែលជា9គីឡូក្រាមអីមើលនេះឡើងធំអញ្ចឹងអូយឃើញហើយគឺថាចង់ញ៉ាំភ្លាមនៅចំការតែម្ដងប៉ុន្តែយកដៃប៉ះអលឹកហ្នឹងគឺថាក្តៅងុំចាយើងបេះមុនអញ្ចឹងទៅចាបើសិនទុកបន្តិចទៀតហ្នឹងប្រហែលជាចែកញាតលេងតនហើយបងប្អូនមើលណែអូយសប្បាយមែនតែនឃើញអលឹកអញ្ចឹងណាចាសប្បាយភ្នែកមើលណាបងប្អូនផ្លែឡើងរនុករណែលពេញហ្នឹងណាចានិយាយទៅញាតជុំវិញយើងហ្នឹងគឺគាត់ចិត្តល្អចាឃើញយើងអីគាត់សួរនាំសួរស្ដីអីចឹងទៅចាហើយគាត់សួរនាំថាថ្ងៃហ្នឹងហត់នឿយឯណោះមកដាំម្លឹកច្រើនអីចឹងណាចាហើយយើងក៏អត់ភ្លេចទេគឺយើងបេះយកទៅជូនគាត់ដែរមួយផ្លែមិញ7គីឡូកន្លះហើយផ្លែមួយនេះចា9គីឡូជាងបន្តិចចាចាពូជអលឹកខ្មៅគេហៅថាពូជតាហ៊ីឈីហើយអលឹកដែលមានសបកពណ៌បៃតងនេះមានឈ្មោះថាកាប៊ូគីចាដែលជនជាតិជប៉ុននិយមដាំតាំងពីជំនាន់មុនមកប្រភេទពូជទាំងអស់ហ្នឹងគឺផ្លែធំបងប្អូនប៉ុន្តែយើងដាំសបកខ្មៅភាគច្រើនដោយសារតែខ្លាចក្អែកឃើញចាខ្លាចក្អែកចឹកទៅខូចអស់ប៉ុន្តែនឹងខ្ញុំចង់ដាំសបកពណ៌បៃតងនេះដែរបងប្អូនចាឥឡូវបេះមួយយកទៅភ្លក់សាកមើលសិនថាទុំឬក៏នៅចាសំឡេងឡើងខ្ពស់ល្អមែនតើណាចាមើលទម្ងន់ប្រហែលដែរបងប្អូនមើលទាំងអស់គ្នា8គីឡូបងប្អូនចា8គីឡូជាងបន្តិចទេចាអលឹកហ្នឹងទូទៅបើសិនជាយើងដាំតាមស្តង់ដាររបស់គេប្រហែលជា7ទៅ8គីឡូចាហើយបើសិនជាយើងដាំទុកចោលយ៉ាងហោចនោះក៏បាន4 5គីឡូទៅ6គីឡូអីដែរចាឥឡូវយើងបេះយកមកតម្រៀបគ្នាមើលអញ្ចេះបងប្អូនមើលណែអូយឡើងទំនងមែនតែនបងប្អូនចង់ញ៉ាំមួយណាមុនគេសម្រាប់នាងខ្ញុំចង់ភ្លក់សបកពណ៌បៃតងមុនគេចាដោយសារតែយើងបានភ្លក់សបកពណ៌ខ្មៅហើយអលឹករបស់ជប៉ុនគឺថាផ្អែមឆ្ងាញ់ទាំងអស់បងប្អូនដាំពូជមួយណាក៏ដោយចាសាច់សបករបស់វានឹងគឺរាងស្ដើងចាហើយសាច់របស់វាក៏ហមល្អចាឥឡូវយើងជ្រើសរើសអលឹកមួយផ្លែយកទៅជូនអ៊ំចិត្តខាងចាគាត់តែងតែសួរស្ដីចាគាត់សួរថាហត់អត់មកដាំដុះអញ្ចឹងណាចានេះខ្ញុំបិទរូបគាត់ដោយសារតែគាត់ពាក់អាវវាលក្លៀកបងប្អូនចាអញ្ចឹងក៏បិទបន្តិចទៅហើយយើងមកថ្លឹងមើលខាងនេះគឺ9គីឡូគឺយើងយកទៅជូនពូចិត្តខាង
ចាពូជនជាតិជប៉ុនហ្នឹងគឺថាគាត់ចិត្តល្អណាស់បងប្អូនគាត់ឃើញយើងមកដាំអាឡឹកស្រោចអាឡឹកចានៅពេលល្ងាចល្ងិតអីគឺគាត់ជួយបើកភ្លើងហ្វាឲ្យយើងទៀតចាបន្ទាប់មកទៀតមកជូនលោកអ៊ំអ្នកចិត្តខាងទល់មុខនឹងម្ដងចាទល់មុខកន្លែងចំណតឡានយើងចាហើយមកបេះមកផ្លែទៀតយកទៅជូនពូម្នាក់ទៀតចានៅផ្ទះអែបនឹងដែរបងប្អូនមើលរថភ្លើងរត់ចានៅក្បែរហ្នឹងគឺមានផ្លូវរថភ្លើងឥឡូវគឺមេចាប់ផ្ដើមងងឹតហើយនឹងខ្ញុំបើកភ្លើងទូរស័ព្ទចានេះថ្លឹងមើលទៅ8គីឡូក្រាមចាយើងមកបេះថែមទៀតអត់ទាន់គ្រប់គ្នាទេចា5ផ្ទះនៅជុំវិញដីយើងហ្នឹងណាចានេះឥឡូវយើងយកទៅថ្លឹងមើលមួយផ្លែនេះ6គីឡូក្រាមចានិយាយទៅបើដាំលេងក៏បាន6គីឡូក្រាមដែរបងប្អូនចាស្ពមនេះខ្ញុំគាត់ចុចកណ្ដឹងទៅហើយជនជាតិជប៉ុនអ្នកចិត្តខាងគាត់ចេញមកទទួលផ្លែលឹករបស់យើងចាហើយយកទៅផ្ទះមួយទៀតប៉ុន្តែចុចកណ្ដឹងទៅអត់ឃើញគាត់ឆ្លើយចាចាំមកសន្ទុះទៅក៏នាំគ្នាត្រឡប់មកវិញសិនចាំជើងក្រោយបានជូនគាត់ចាហើយយើងត្រឡប់ទៅផ្ទះហ្នឹងគឺចាប់ផ្ដើមភ្លក់អាឡឹកតែម្ដងចាឥឡូវស្ពមនេះខ្ញុំគាត់មកពុះបង្ហាញជូនបងប្អូនចាគ្រាន់តែដាក់កបិតទៅគឺថាឡើងស្រួយខ្ញោកប្រេះអស់លីងចាគាត់ចង់ហែងប៉ុន្តែនឹងខ្ញុំថាយកកបិតពុះវិញឃើញស្អាតជាងចាឥឡូវពុះថែមបន្តិចទៀតទៅចាំហែកចេញមកចានេះសបោជាតិទឹកមែនតែនអាឡឹកហ្នឹងណាបងប្អូនចាអាឡឹកសបកពណ៌បៃតងនេះគឺមានសបករាងក្រាស់ជាងអាឡឹកសបកខ្មៅបន្តិចណាចានេះឥឡូវយើងចាប់ផ្ដើមហែក1 2 3យេឡើងក្រហមចាស្មានតអត់តាន់ក្រហមទេបងប្អូនតាមពិតទៅអាឡឹកនៅដីចំការយើងទាំងអស់គឺពណ៌អញ្ចឹងទាំងអស់ហើយបងប្អូនគឺអាចញ៉ាំបានហើយប៉ុន្តែនេះគឺយើងបេះមុន1សប្តាហ៍ជាងណាពេលយើងហែកចេញអញ្ចឹងគ្រាប់ចេញមកលើគោកហ្មងបងប្អូនចាស្រួលចាប់ចេញចាមើលសាច់គេក្រហមអញ្ចឹងណាឥឡូវយើងចាប់ផ្ដើមភ្លក់មើលថាតើរសជាតិមិនដែរចាដូចទៅនឹងអាឡឹកសបកខ្មៅអត់ចាអាឡឹកហ្នឹងពូជធំបងប្អូនចាមើលតមុខអ្នកភ្លក់ទៅដឹងតែផ្អែមជាប់ចិត្តហើយបងប្អូនមើលណែចាឆ្ងាញ់ខ្លាំងមែនតែនចាបងប្អូនប្រហែលថ្ងៃហ្នឹងគឺថាញ៉ាំផ្លែអាឡឹកជាប់គ្នារាល់ថ្ងៃតែម្ដងហើយចាអាឡឹកយើងហ្នឹងផ្អែមទៀតប៉ុន្តែអត់ភ័យទេគឺយើងមានអាហារបំពន់ម្យ៉ាងនៅជប៉ុនគេហៅថាសារ៉ាស៊ីគេញ៉ាំវានៅពេលដែលគេញ៉ាំនំផ្អែមអាហារផ្អែមខ្លាំងដើម្បីជួយទប់ជាតិស្ករកុំឲ្យចូលនៅក្នុងរាងកាយយើងចាវាជួយបញ្ចេញជាតិស្ករនឹងចាសម្រាប់ផ្លែអាឡឹកនេះគឺយើងនៅបេះជូនញាតិជិតខាងផ្សេងទៀតចាបើគិតទៅប្រហែលជា10គ្រួសារជាងបងប្អូនចានៅជុំវិញដីចំការរបស់យើងមកកន្លែងទៀតនោះគឺមាន5គ្រួសារហើយនៅជុំវិញផ្ទះយើងមានប្រហែលជា6គ្រួសារអីបងប្អូនចាហើយយើងនឹងផ្ញើទៅញាតិឆ្ងាយខ្លះដែរចាសរុបទៅ10គ្រួសារជាងបងប្អូនចាបងប្អូននៅប្រទេសជប៉ុននេះបើសិនតែយើងមានបន្លែផ្លែឈើអីច្រើនអញ្ចឹងគឺយើងចែកគ្នាញ៉ាំចាមិនខុសគ្នាទៅនឹងប្រទេសខ្មែរយើងទេចាញាតិជិតខាងអីគឺទិញរបស់ផ្ញើគ្នាដូចតែគ្នានឹងឯងចាំបងប្អូនឃើញនឹងខ្ញុំដាំម្លឹកទុកចោលនៅដីឆ្ងាយពីផ្ទះចាអត់មានចោលលួចអត់មានអីទេចាអត់មានបាត់មួយផ្លែណាឡើយហើយពេលដែលយើងបេះបានផលអញ្ចឹងគឺយើងយកទៅចែកជូនញាតិជិតខាងជុំវិញនឹងទៅហើយតំបន់នោះក៏អត់មានចោលលួចដែរបងប្អូនឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាបើសិនជាចូលចិត្តវីដេអូនាងខ្ញុំសូមកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងណាអរគុណច្រើនចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ